ការកាន់តែទំនើបអ្វីៗក៏កាន់តែទំនើបតាមនោះដែរហើយកាមេរ៉ាឡានក៏មានការអាប់ដេតដូចគ្នាសម្រាប់អ្នកទាំងអស់គ្នាខ្ញុំមិនដឹងថាមានអារម្មណ៍យ៉ាងណានោះទេប៉ុន្តែបើសម្រាប់ខ្ញុំបាទផ្ទាល់បើសិនជាពេលដែលខ្ញុំឡើងបើកឡានហើយមិនមានកាមេរ៉ាសុវត្ថិភាពនៅក្នុងឡានគឺខ្ញុំពិតជាមានអារម្មណ៍ថាដូចជាមិនទៅស្ងប់នៅក្នុងចិត្តនោះទេហើយអ្វីដែលកាន់តែបារម្ភទៀតនោះនៅពេលដែលមានបញ្ហាតាមដងផ្លូវគឺយើងអត់មានវីដេអូផុសតាំងហើយនេះគឺជាអ្វីដែលខ្ញុំចង់ជម្រាបជូនទៅដល់អ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំសូមលើកយក dashcam មួយដែលខ្ញុំកំពុងប្រើប្រាស់រាល់ថ្ងៃនេះមកធ្វើការ review និងចែករំលែកបទពិសោធន៍ប្រើប្រាស់ដល់អ្នកទាំងអស់គ្នាឈប់មុននឹងចូលដល់ប្រធានបទរបស់យើងសូមអ្នកទាំងអស់គ្នាកុំភ្លេចចុច subscribe channel MyTech និងដាក់រូបកណ្ដឹងម្នាក់មួយផងណាដើម្បីឲ្យអ្នក review មានទឹកមាត់លាបទៅថ្ងៃក្រោយ dashcam 70 Pro ជាផលិតផលរបស់ក្រុមហ៊ុនចាក់មួយរបស់ចិនគឺ Xiaomi ដែលជាក្រុមហ៊ុនផលិតឧបករណ៍បច្ចេកវិទ្យាដ៏ល្បីមួយនៅក្នុងទីផ្សារបច្ចុប្បន្នផងដែរ70 Pro គឺជាកាមេរ៉ាឡានដែលមានរាងស្ដើងហើយតូចល្មមមិនធ្វើឲ្យមានភាពទើសនិងរញ៉េរញ៉ៃនៅក្នុងឡាននោះឡើយហើយនេះគឺជាប្រអប់ដ៏សាមញ្ញរបស់វាដែលនៅខាងក្នុងប្រអប់នេះគឺយើងឃើញមានដូចជាក្បាលកាមេរ៉ាចំនួន1ដុំសាកជាមួយរុនកន្ទុយបារីមួយខ្សែ USB ចំនួន1និង sticker សម្រាប់បិទនៅនឹងកញ្ចក់ឡានចំនួន2ផងដែររឿងដំបូងដែលខ្ញុំចាប់អារម្មណ៍ទៅលើ dashcam 70 Pro នោះគឺការ design ខ្សែ USB និងដុំសាកជាមួយរុនកន្ទុយបារីដែលបែងចែកដាច់ពីគ្នានេះតែម្ដងហើយថែមទាំងមានប្រឡោះដោតខ្សែ USB ដល់ទៅ2ឯណោះដោយវាបង្កើតជាភាពងាយស្រួលខ្លាំងណាស់ដល់អ្នកប្រើប្រាស់ដែលភាគច្រើនកាមេរ៉ាឡានទូទៅធ្វើដុំនិងខ្សែសាកនៅជាប់គ្នាអញ្ចឹងពេលដែលយើងត្រូវការសាកថ្មទូរស័ព្ទឬសាកអ្វីផ្សេងនោះគឺថារៀងយ៉ាប់បន្តិចហើយឥឡូវយើងមកសាកល្បងដំឡើងវាទាំងអស់គ្នាដោយមុនដំបូងយើងត្រូវបិទ sticker នេះជាមុនសិនរួចចាំយើងបិទកាមេរ៉ាឲ្យជាប់នឹងកញ្ចក់តាមក្រោយដើម្បីកុំឲ្យស្គុត 3M ជាប់ឬខូច UV របស់រថយន្តបន្ទាប់មកយើងគ្រាន់តែដោតខ្សែ USB ទៅនឹងដុំកន្ទុយបារីដើម្បីឲ្យវាមានភ្លើងចូលទៅកាន់កាមេរ៉ាជាការស្រេច70 Pro អាចថតវីដេអូបានដល់កម្រិត 2.7K ដែលមានរូបភាពច្បាស់ល្អរួមនឹង lens ទូលាយ 140 ដឺក្រេនិងមានកម្រិត aperture 1.8 ទៀតផងហើយការថតនៅពេលយប់វិញក៏វាមិនអន់ដែរព្រោះវាមានមុខងារ Night Vision សម្រាប់ជំនួយដល់ការថតនៅពេលយប់រួចជាស្រេចនៅក្នុងម៉ាស៊ីននេះមុខងារ Smart Parking Mode ដែលដើរតួនាទីសម្រាប់បើកកាមេរ៉ាឲ្យថតវីដេអូទាន់ហេតុការណ៍ដោយស្វ័យប្រវត្តិនៅពេលដែលរថយន្តចតស្ងៀមនោះក៏មានបំពាក់នៅក្នុង dashcam 70 Pro នេះផងដែរហើយសម្រាប់មុខងារ G sensor វិញគឺថាមិនបាច់និយាយក៏បានដែរព្រោះវាមានគ្រប់កាមេរ៉ាឡានទៅហើយប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍ចង់បង្ហាញទៅកាន់អ្នកទាំងអស់គ្នាពីកាមេរ៉ា70 Pro មួយនេះគឺមុខងារ Voice Comment របស់វានេះឯងដោយយើងអាចប្រើប្រាស់សំឡេងនិយាយបញ្ជាវាឲ្យថតរូបភាពឲ្យថតវីដេអូទាន់ហេតុការណ៍បិទអេក្រង់និងបើកអេក្រង់ជាដើម Turn off screen The display is off Turn on screen The display is on Take picture Photo taken Record video Start recording emergency video 70 Pro ក៏អាចភ្ជាប់ទៅកាន់ទូរស័ព្ទដៃតាមរយៈ Mobile App ផងដែរដោយ App របស់វាមានឈ្មោះថា70 Myហើយសម្រាប់ការភ្ជាប់វិញគឺយើងចាំបាច់ត្រូវតែមាន account email ដើម្បី register ចូលជាមុនសិនទើបអាច add device camera ចូលបានសម្រាប់ការ add camera មុនដំបូងគឺយើងចូលទៅកាន់ setting របស់ dashcam 70 Pro បន្ទាប់មកយកពាក្យ Wi-Fi hotspot រួចយើងចុច turn on hotspot ពេលយើងបើក hotspot របស់កាមេរ៉ារួចហើយយើងងាកមកមើលទូរស័ព្ទដៃរបស់យើងវិញហើយចូលកន្លែង Wi-Fi ដើម្បីភ្ជាប់ទូរស័ព្ទទៅកាន់ Wi-Fi កាមេរ៉ានៅពេលដែលកាមេរ៉ា dashcam 70 Pro និងទូរស័ព្ទភ្ជាប់ Wi-Fi ជាមួយគ្នាហើយនោះយើងអាចត្រឡប់ទៅកាន់ app ដើម្បី add device បានហើយសរុបទៅ dashcam 70 Pro គឺជាកាមេរ៉ាឡានដែលមានភាពងាយស្រួលក្នុងការប្រើប្រាស់ហើយគុណភាពក៏ល្អបង្គួរផងដែរប៉ុន្តែបើសម្រាប់បងប្អូនដែលចង់បានកាមេរ៉ាឡានដែលអាចថតសកម្មភាពបានទាំងខាងមុខនិងខាងក្រោយនោះគឺមិនអាចជ្រើសរើសយកវាបានទេព្រោះវាមានតែកាមេរ៉ាខាងមុខមួយគ្រាប់សម្រាប់ថតតែប៉ុណ្ណោះចំពោះតម្លៃវិញ70 Pro មានតម្លៃប្រហែលជា$60ជាងប៉ុណ្ណោះនៅលើទីផ្សារជាចុងក្រោយនេះខ្ញុំបាទវិឆ័យសូមអរគុណដល់អ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនានៃវីដេអូមួយនេះហើយយើងសន្យានឹងជួបគ្នានៅវីដេអូបន្តទៀត